ថ្ងៃនេះខ្ញុំចែករំលែក5ចំណុចសំខាន់ដែលមើលទៅហាក់ដូចជាធម្មតាប៉ុន្តែបើសិនជាបងប្អូនបានស៊ីជម្រៅទៅលើ5ចំណុចនេះគឺជាគន្លឹះដែលធ្វើឲ្យ channel YouTube របស់បងប្អូនកាន់តែរីកចម្រើនបាទសួស្តីបងប្អូនអរគ្នាសូមស្វាគមន៍ដែលចូលមកកាន់វីដេអូឃ្លីបរបស់ខ្ញុំថ្ងៃនេះខ្ញុំចែករំលែក5គន្លឹះសាមញ្ញប៉ុន្តែបើសិនជាបងប្អូនអាចធ្វើបាននោះ channel របស់បងប្អូននឹងផ្ទុះតែម្ដងបាទខ្ញុំបានបែងចែកនៅ channel 2នៅពេលបច្ចុប្បន្ននេះដោយសារកុំឲ្យបងប្អូនមានបញ្ហាហើយបងប្អូនដែលធ្វើ YouTube គាត់មានអារម្មណ៍ធុញបងប្អូនដែលធ្វើ Facebook គាត់មានអារម្មណ៍ធុញដូច្នេះខ្ញុំក៏បំបែក channel របស់ខ្ញុំទៅជា channel CHON Veasna Sing ដោយមេរៀន Facebook ទាំងអស់ខ្ញុំដាក់ទៅក្នុង channel CHON Veasna Sing បងប្អូនទាំង ឡាយដែលចង់រកចំណូលពី Facebook បងប្អូនអាចទៅ channel CHON Veasna Sing បងប្អូនដែលចង់រកចំណូលពី YouTube នៅក្នុង channel CHON Veasna នេះគឺខ្ញុំដាក់តែមេរៀនបង្រៀនតែ YouTube សុទ្ធតែប៉ុណ្ណោះបាទសម្រាប់បងប្អូនថ្មីដែលអត់ទាន់បាន Subscribe channel របស់ខ្ញុំបងប្អូនអាចចុច Subscribe channel របស់ខ្ញុំចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅគន្លឹះក៏ដូចជាបច្ចេកទេសនៅក្នុងការរកលុយពី YouTube ក៏ដូចជាការលើកទឹកចិត្តផ្សេងពីខ្ញុំអ្នកទាំងអស់គ្នាសម្រាប់ចិត្តថាចាប់ផ្ដើមធ្វើការងារ YouTube ខ្ញុំជឿថាអ្នកទាំងអស់គ្នាច្បាស់ជាមានការតាំងចិត្តរួចស្រេចបាត់ទៅហើយក៏ខ្ញុំដឹងទៀតថាអ្នកទាំងអស់គ្នាច្បាស់ជាចង់បានចំណូលមួយដែលឯករាជ្យខ្លួនឯងអ្នកទាំងអស់គ្នាប្រហែលជាមិនខុសពីខ្ញុំប្រហែលទេបើសិនជាអ្នកទាំងអស់គ្នាចាប់ផ្ដើមបើកអាជីវកម្មមួយអ្នកទាំងអស់គ្នាអន់បំផុតត្រឹមតែលក់លៀសហាលក៏បងប្អូនទាំងអស់គ្នាត្រូវចំណាយលុយ$300-400ដើម្បីទិញលម៉កទិញអាទេសឬក៏ដើមទុនទៅទិញលៀសយកមកទិញអំបិលដើម្បីប្រឡាក់យកមកហាលប៉ុន្តែនៅក្នុងការងារ YouTube បងប្អូនទាំងអស់គ្នាមិនចំណាយអ្វីទាំងអស់គ្រាន់តែមានទូរស័ព្ទដៃមួយមានឱកាសនៅក្នុងការថតវីដេអូមានទេពកោសល្យដែលបងប្អូនចង់បង្ហាញទៅកាន់ fan ទៅកាន់ viewer នៅក្នុងបណ្ដាញសង្គម YouTube អ្នកទាំងអស់គ្នានឹងទទួលបានចំណូលដែលមិនអាចស្មានបាន YouTube ត្រូវការពេលវេលាដូច្នេះថ្ងៃនេះខ្ញុំចែករំលែក5ចំណុចនេះសង្ឃឹមថាបងប្អូននឹងមើលវីដេអូរបស់ខ្ញុំចាប់ពីចំណុចទី1រហូតដល់ចំណុចទី5ចុងក្រោយចំណុចធំទី1គឺរឿង thumbnail ប្រសិនបើ viewer របស់អ្នកទាំងអស់គ្នាមិនបានចុចឬក៏មិនចាប់អារម្មណ៍ទៅលើ thumbnail របស់អ្នកទាំងអស់គ្នានោះអ្នកទាំងអស់គ្នានឹងបាត់បង់ viewer មួយបាត់ទៅហើយដូច្នេះ thumbnail គឺជារឿងដែលសំខាន់ជាទីបំផុតអ្នកទាំងអស់គ្នាមិនត្រឹមតែចេះផលិតវីដេអូឲ្យបានល្អទេអ្នកទាំងអស់គ្នាត្រូវតែចេះ design thumbnail ឲ្យមានភាពទាក់ទាញថែមទៀតផងអ្នកទាំងអស់គ្នាចំណាយពេល1ម៉ោងដើម្បីថតវីដេអូឬផលិតវីដេអូអ្នកទាំងអស់គ្នាត្រូវចំណាយពេល3ម៉ោងដើម្បី design thumbnail ពីព្រោះថា viewer ចូលមើលវីដេអូរបស់អ្នកទាំងអស់គ្នាឬមិនចូលមើលគឺអាស្រ័យទៅលើ thumbnail របស់អ្នកទាំងអស់គ្នាត្រូវតែមាន color ច្បាស់រូបឬក៏សរសេរអក្សរចំណងជើងឲ្យខ្លីប៉ុន្តែបង្កប់នៅន័យដែលធ្វើឲ្យអ្នកមើលគាត់សង្ស័យគាត់ឆ្ងល់ហើយគាត់ចង់ចូលទៅមើលវីដេអូរបស់អ្នកទាំងអស់គ្នាអក្សរដែលសរសេរនៅលើ thumbnail ត្រូវតែមានពន្លឺច្បាស់ឆ្លុះនិងលេចធ្លោការ design thumbnail គឺងាយបំផុតនៅក្នុង smartphone បងប្អូនអាច download app thumbnail for YouTube ឬក៏ YouTube thumbnail អ្នកទាំងអស់គ្នាអាចយកមក design បានដូចគ្នាចំណែកនៅលើ computer បើសិនជាអ្នកទាំងអស់គ្នាអត់ចេះ Photoshop អ្នកទាំងអស់គ្នាអាចប្រើប្រាស់ PowerPoint ដូចខ្ញុំប្រើប្រាស់ PowerPoint ហើយខ្ញុំមានដាក់ link card នៅខាងលើបងប្អូនអាចចូលទៅមើលវីដេអូរបស់ខ្ញុំអំពីការ design thumbnail រឿងបន្ទាប់បន្សំមួយទៀតគឺ title និង thumbnail ត្រូវតែដើរទន្ទឹមគ្នា title ត្រូវសរសេរយ៉ាងណាពន្យល់ឲ្យអ្នកដែលគាត់មើលគាត់ឆ្ងល់ថាតើនៅក្នុងវីដេអូរបស់យើងចង់ពន្យល់ពីអីមានអត្ថកម្បាំងអ្វីដូច្នេះ title គឺអ្នកទាំងអស់គ្នាត្រូវតែអង្គុយគិតឲ្យបានច្បាស់
មុននឹងអ្នកទាំងអស់គ្នាចាប់ផ្ដើមថតវីដេអូដូច្នេះនៅក្នុងចំណុចទី1នេះគឺ thumbnail និង title បើថតវីដេអូ1ម៉ោងចំណាយពេល3ម៉ោង design thumbnail និង title ប្រសិនបើបងប្អូនមានចម្ងល់អីផ្សេងបងប្អូនអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំមានមេរៀនជាច្រើននៅក្នុង link description របស់ខ្ញុំខាងក្រោមបងប្អូនអាចចូលទៅមើលនិងសិក្សាស្វែងយល់បន្ថែមទៀតអំពីគន្លឹះផ្សេងទៀតចំណុចទី2តើបងប្អូនធ្វើយ៉ាងណាដើម្បីរក្សា viewer របស់បងប្អូនឲ្យគាត់មើលវីដេអូរបស់បងប្អូនចាប់ពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់ហើយមិនត្រឹមតែទីបញ្ចប់ទេអាចឲ្យគាត់មើលពីវីដេអូហ្នឹងទៅវីដេអូបន្ទាប់របស់បងប្អូនហើយឲ្យគាត់មើលវីដេអូបន្ទាប់ហើយឲ្យគាត់មើលវីដេអូបន្ទាប់ទៀតរបស់បងប្អូនតើបងប្អូនមានបានគិតពីចំណុចនេះដែរឬទេឬក៏បងប្អូនថតវីដេអូមួយហើយផុសឲ្យទៅរួចទៅពីដៃហើយបងប្អូនចង់បាន subscriber ហើយបងប្អូនចង់បាន view ហើយបងប្អូនត្អូញថាអត់មាន subscriber ហើយបងប្អូនត្អូញថាអត់មាន view បទពិសោធន៍របស់ខ្ញុំជាច្រើនខ្ញុំចែករំលែកទៅបងប្អូនទាំងអស់គ្នាដោយឥតគិតថ្លៃគឺធ្វើឲ្យបងប្អូនទាំងអស់គ្នារីកចម្រើននៅក្នុងចំណុចទី2នេះបងប្អូនគួរតែបង្កើតវីដេអូជាស៊េរីបានន័យថាភាគទី1ភាគទី2ភាគទី3ភាគទី4បន្តទៅរហូតសម្រាប់បងប្អូនដែលធ្វើ cooking ដែលលេង game និង content ណាទៀតដែលបងប្អូនគិតថាបងប្អូនគួរតែដាក់ episode ឲ្យវាណាដាក់ភាគឲ្យវាដាក់ផ្នែកឲ្យវាណាឲ្យវីដេអូរបស់យើងភាគទី1ភាគទី2ភាគទី3ភាគទី4បន្តមកទៀតបងប្អូនគួរតែបង្កើត playlist ដាច់ខាតត្រូវតែមាន playlist ពីព្រោះ playlist គឺអាចធ្វើឲ្យ viewer របស់យើងមើលវីដេអូរបស់យើងពី1ទៅ1នៅក្នុង playlist អញ្ចឹងចំណុចហ្នឹងគឺធ្វើឲ្យ channel របស់យើងកើនម៉ោងផងដែរហើយក៏អាចរក្សា viewer របស់យើងចាប់ពីវីដេអូទី1រហូតដល់វីដេអូចុងក្រោយរបស់យើងសូមអ្នកទាំងអស់គ្នាកុំព្យាយាម link ពីវីដេអូមួយទៅវីដេអូមួយអ្នកទាំងអស់គ្នាគួរតែ link ពីវីដេអូនេះទៅ playlist តែម្ដងណានៅក្នុង end card ក៏ដោយនៅក្នុងend screen ក៏ដោយគឺ YouTube ឲ្យ option add to playlist ទាំងអស់ណាបងប្អូនអាចប្រើប្រាស់វិធី link ពីវីដេអូទៅកាន់ playlist តែម្ដងបទពិសោធន៍បែបនេះគឺធ្វើឲ្យ channel របស់ខ្ញុំរីកចម្រើនឥឡូវខ្ញុំមាន channel តូចរបស់ខ្ញុំមួយទៀតដែលខ្ញុំបែងចែក channel នេះជា2 channel នេះគឺខ្ញុំដាក់តែមេរៀន YouTube ទេចំណែកបងប្អូនដែលចង់ដឹងអំពីមេរៀន Facebook បងប្អូនអាចចូលទៅមើល channel CHON Veasna Thing ដែលខ្ញុំកំពុងតែ build ថ្មីតែម្ដងដើម្បីកុំឲ្យបងប្អូនច្រឡំគ្នាថាមេរៀន Facebook និងមេរៀន YouTube ដាក់ទៅក្នុង channel តែមួយធ្វើឲ្យបងប្អូនវង្វេងតាមរយៈបទពិសោធន៍មួយនេះធ្វើឲ្យខ្ញុំមាននៅគំនិតជាច្រើនសម្រាប់ចែករំលែកទៅបងប្អូនទាំងអស់គ្នាដូច្នេះចំណុចទី2គឺបងប្អូនត្រូវ link វីដេអូរបស់បងប្អូនទៅកាន់ playlist ដើម្បីរក្សា viewer របស់បងប្អូនឲ្យមើលវីដេអូរបស់បងប្អូនកាន់តែច្រើនចំណុចទី3គឺជាចំណុចសំខាន់ណាស់អ្នកទាំងអស់គ្នាត្រូវផ្ដោតទៅលើទេពកោសល្យរបស់អ្នកទាំងអស់គ្នាជំនាញរបស់អ្នកទាំងអស់គ្នាពីព្រោះថា viewer ឬក៏ audience របស់អ្នកទាំងអស់គ្នាទស្សនិកជនរបស់អ្នកទាំងអស់គ្នាកំពុងតែផ្ដោតទៅលើទេពកោសល្យរបស់អ្នកទាំងអស់គ្នាដូច្នេះអ្នកទាំងអស់គ្នាត្រូវយកទេពកោសល្យរបស់អ្នកទាំងអស់គ្នាតែមួយបានហើយយកមកបង្ហាញនៅក្នុង channel របស់អ្នកទាំងអស់គ្នាកុំឲ្យបែកតាមខ្ញុំឃើញ comment របស់បងសេរីគាត់បានដាក់ថាតាមបទពិសោធន៍របស់គាត់ផលិតថ្នាំខ្មែរបុរាណប៉ុន្តែនៅពេលដែលគាត់ upload ថ្នាំខ្មែរបុរាណគឺវីដេអូរបស់គាត់ផ្ទុះមែនតើដោយ like នៅពេលដែលគាត់ចាប់ផ្ដើមផុសវីដេអូដើរលេងកម្សាន្តជួបជុំគ្រួសាររបស់គាត់នៅក្នុង channel របស់គាត់ហ្នឹងធ្វើឲ្យវីដេអូរបស់គាត់ធ្លាក់ view ភ្លាមដូច្នេះអ្នកទាំងអស់គ្នាត្រូវចាប់អារម្មណ៍ថា audience របស់អ្នកទាំងអស់គ្នាកំពុងតែចាប់អារម្មណ៍ថាអ្នកទាំងអស់គ្នាកំពុងតែបង្ហាញនៅទេពកោសល្យអ្វីកំពុងតែដោះស្រាយបញ្ហាអ្វីនៅក្នុង channel នេះឲ្យគាត់ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាហ៊ាន upload រឿងអីផ្សេងមួយចូលទៅគឺធ្វើឲ្យ viewer របស់អ្នកទាំងអស់គ្នាមានអារម្មណ៍ថាខកបំណងឧទាហរណ៍ដូចដែលខ្ញុំបានបែងចែក channel របស់ខ្ញុំ Facebook ផ្សេងហើយនិង YouTube ផ្សេងកាលពីមុនខ្ញុំដាក់ជាមួយគ្នាប៉ុន្តែនៅពេលដែលខ្ញុំ upload មេរៀន YouTube គឺផ្ទុះមែនតើគឺរីកចម្រើនមែនតើ
ប៉ុន្តែនៅពេលដែលខ្ញុំបដូរមកដាក់យូរខ្ញុំចែករំលែកនៅការរលុយតាមរយៈ ad break នៅក្នុង Facebook ម្ដងគឺឃើញថា view របស់ខ្ញុំធ្លាក់នេះជាមូលហេតុដែលធ្វើឲ្យខ្ញុំបែងចែកនៅ channel នេះផងដែរហើយចំណុចនេះជាចំណុចសំខាន់ណាស់អ្នកនរគ្នាបើ channel របស់អ្នកនរគ្នាផ្ដោតទៅលើ content អី niche របស់អ្នកនរគ្នាអីទេពកោសល្យអីគឺអ្នកនរគ្នាបង្ហាញតែរឿងហ្នឹងបានណាឧទាហរណ៍អ្នកនរគ្នាលេង game គឺ channel ហ្នឹងដាក់តែ game សុទ្ធបើអ្នកនរគ្នាធ្វើអំពីមុខម្ហូបធ្វើម្ហូបសុទ្ធកុំដាក់ដើរលេងកុំដាក់ទៅផ្សារទិញនេះទិញនោះឬក៏ដាក់នៅ content បែបណាដែលបងប្អូនគិតថាល្អប៉ុន្តែ viewer របស់បងប្អូនគឺគាត់ផ្ដោតតែទៅលើមុខម្ហូបតែប៉ុណ្ណោះដូច្នេះអ្នកនរគ្នាត្រូវចាំថាចំណុចទី3នេះបើ channel របស់អ្នកនរគ្នាដាក់ content អីគឺដាក់ content ហ្នឹងទាំងអស់ជារៀងរហូតចំណុចទី4ដែលខ្ញុំឃើញបងប្អូនទាំងអស់គ្នាមួយចំនួនគឺមានបញ្ហាកន្លែងហ្នឹងហើយខកខាននៅក្នុងការធ្វើកន្លែងហ្នឹងបងប្អូនចូលទៅមើលនៅក្នុង audience retention របស់បងប្អូនឃើញ viewer របស់បងប្អូនដែលច្រើនបំផុតគឺចាប់ពីវិនាទីទី0រហូតដល់វិនាទីទី30ដូច្នេះអ្នកទាំងអស់គ្នាត្រូវចាំថានៅក្នុងចំណុចទី4នេះអ្នកទាំងអស់គ្នាត្រូវតែសុំ subscriber ត្រូវតែនិយាយថាបងប្អូនអាច subscribe channel របស់ខ្ញុំបើសិនជាបងប្អូនចូលចិត្តឬក៏ចង់បានវីដេអូជាច្រើនទៀតរបស់ខ្ញុំនៅវិនាទីទី0រហូតដល់វិនាទីទី30ចំណុចនេះគឺជាចំណុចសំខាន់ណាស់បងប្អូនទាំងអស់គ្នាខ្លះគាត់មើលរំលងចំណុចនេះហើយចំណុចនេះគឺជាចំណុចដែលពិសេសជាងគេមួយទៀតបងប្អូនអាចប្រើ link subscribe ទៅកាន់viewer ទៅកាន់ audience របស់យើងតាមរយៈការផ្ញើ link ទៅឲ្យគាត់នៅក្នុង Facebook group នៅក្នុង personal Facebook របស់យើងនៅក្នុង profile របស់យើងអាចដាក់ link នឹងចោលទៅដូចជាខ្ញុំបានបង្រៀនបងប្អូនទាំងអស់គ្នាហើយដែលខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នាហើយថាការសរសេរ link description ដើម្បីផ្ញើហ្នឹងគឺយើងផ្ញើតាមរយៈការសរសេរកូដពីខាងក្រោយដោយមានសញ្ញាសួរ sub underscore មកយើង confirmation ស្មើនឹង1អញ្ចឹង viewer របស់យើងពេលដែលគាត់ចាប់អារម្មណ៍គាត់ចុចកន្លែងហ្នឹងគឺគាត់ចូលមក subscribe channel របស់យើងតែម្ដងនេះគឺជាចំណុចទី4ដែលពាក់ព័ន្ធទៅនឹង subscribe ចំណុចទី5ដែលជាចំណុចចុងក្រោយសូមបង្កើត channel និងថតវីដេអូនៅ content ណាដែលបងប្អូនចូលចិត្តនៅ content ណាដែលជាទេពកោសល្យរបស់បងប្អូននៅ content ណាដែលជាជំនាញរបស់បងប្អូនហេតុអីបានជាខ្ញុំលើកទឹកចិត្តឲ្យបងប្អូនធ្វើអញ្ចឹងបងប្អូនត្រូវចាំថា YouTube ត្រូវការពេលវេលា YouTube គឺជា marathon YouTube មិនមែនសាយភាយហើយទទួលបាននៅភាពជោគជ័យភ្លាមៗទេ YouTube ត្រូវការពេលវេលាដ៏វែងឆ្ងាយដូច្នេះប្រសិនបើបងប្អូនបង្កើតវីដេអូទៅតាមគេដែលមិនមែនជាការចូលចិត្តរបស់បងប្អូនដែលមិនមែនជាទេពកោសល្យរបស់បងប្អូនថ្ងៃណាមួយបងប្អូននឹងបោះបង់ប៉ុន្តែផ្ទុយទៅវិញប្រសិនបើវីដេអូនោះជាវីដេអូដែលបងប្អូនចូលចិត្តជាវីដេអូដែលបងប្អូនចេញពីទេពកោសល្យរបស់បងប្អូនជំនាញរបស់បងប្អូនបទពិសោធន៍របស់បងប្អូនទោះបីជាបងប្អូនមិនទាន់បានទទួលលុយហើយចំណាយពេលយូរក៏បងប្អូនសប្បាយចិត្តក៏បងប្អូនមានគំនិតនៅក្នុងការថតវីដេអូរហូតដោយអត់ចប់អត់អស់ content ពីព្រោះវាជាឯកទេសរបស់យើងវាជាជំនាញរបស់យើងអញ្ចឹងវីដេអូមានជារៀងរាល់ថ្ងៃដូច្នេះបងប្អូននឹងជោគជ័យនៅក្នុងរយៈពេល1ឆ្នាំ2ឆ្នាំ3ឆ្នាំឬក៏5ឆ្នាំក្រោយពីព្រោះ5ឆ្នាំក្រោយវានឹងមកដល់ដូចគ្នាបាទអញ្ចឹងបន្ទាប់ពីអ្នកទាំងអស់គ្នាស្ដាប់នៅចំណុចទាំង5ចំណុចរបស់ខ្ញុំនេះហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចយកទៅអភិវឌ្ឍខ្លួនបន្ថែមទៀតអភិវឌ្ឍ channel របស់អ្នកទាំងអស់គ្នាបន្ថែមទៀតជាធម្មតាបើសិនបើខ្ញុំបង្រៀនខ្ញុំហៅអ្នកទាំងអស់គ្នាមករៀនក្នុងម្នាក់ក្នុងមួយ topic ឬក៏ក្នុងមួយ session របស់ខ្ញុំឆាច$25ទៅ$50ក្នុងម្នាក់ប៉ុន្តែដោយឡែកការដែលចែករំលែកនេះគឺដោយក្តីស្រឡាញ់ហើយខ្ញុំនឹកឃើញថាជាទូទៅបងប្អូនទាំងអស់គ្នាតែងតែចង់ជោគជ័យហើយអ្វីដែលសំខាន់គឺធ្វើឲ្យខ្ញុំរំភើបចិត្តនៅពេលដែលបងប្អូននិយាយថាបងប្អូនទាំងអស់គ្នានឹងតស៊ូហើយជោគជ័យជាមួយគ្នាអ្នកទាំងអស់គ្នាមិនចំណាយលុយឲ្យខ្ញុំ YouTube ទេជាអ្នកចំណាយលុយឲ្យខ្ញុំអ្នកទាំងអស់គ្នាគ្រាន់តែចំណាយពេលវេលាដើម្បីស្ដាប់នៅការបកស្រាយរបស់ខ្ញុំនៅចន្លោះប្រហោងរបស់អ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាយកអ្វីដែលខ្ញុំនិយាយទៅបំពេញនៅចន្លោះប្រហោងរបស់អ្នកទាំងអស់គ្នានោះអ្នកទាំងអស់គ្នានឹងទទួលបានជោគជ័យពិតណាស់
ធ្វើអ្វីក៏ដោយក៏ត្រូវតែមាន mentor ក៏ត្រូវតែមានគ្រូបង្វឹកក៏ត្រូវតែមានមនុស្សគំរូណាម្នាក់ដើម្បីឲ្យយើងអាចដើរទៅតាមគាត់នេះជាចំណុចសំខាន់នៅក្នុងជីវិតហើយខ្ញុំនឹងជូនពរអ្នកនរគ្នាថាអ្នកនរគ្នាអាចធ្វើបានអ្នកនរគ្នាត្រូវតែសម្រេចនៅគោលដៅរបស់អ្នកនរគ្នាប្រសិនបើអ្នកនរគ្នាចង់បានចំណូលអកម្មមួយចង់បានជីវិតដ៏ស្រស់ស្រាយមួយចង់បានឯករាជ្យភាពនៅក្នុងអាជីវកម្មរបស់បងប្អូនមួយនោះបងប្អូនគួរតែខិតខំក្នុងការផលិតវីដេអូក៏ដូចជាការខិតខំដើម្បីធ្វើយ៉ាងណាឲ្យ channel របស់បងប្អូនទាំងអស់គ្នារីកចម្រើននៅក្នុងកិច្ចការរបស់អ្នកទាំងអស់គ្នាដែលអ្នកទាំងអស់គ្នាស្រឡាញ់អរគុណបងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូរបស់ខ្ញុំជាង20នាទីនេះកន្លងមកហើយជូនពរអ្នកទាំងអស់គ្នាជោគជ័យហើយយើងនឹងជួបគ្នានៅវីដេអូរបស់ខ្ញុំថ្មីបន្តទៀត